បាទស្វាគមន៍មកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃវគ្គទី2បាទយើងងាកទៅមើលព័ត៌មានជាបន្តទៀតតទៅទៅនឹងកម្មករនយោជកធនាគារ Acelida PLC បាទចូលរួមបរិច្ចាគឈាមលើកទី3ជូនដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីជួយសង្គ្រោះដល់ជនរងគ្រោះថ្នាក់ដឹកនាំនឹងកម្មករនយោជកធនាគារ Acelida PLC បាទគ្រប់លំដាប់ថ្នាក់នៅការិយាល័យកណ្ដាលនិងនៅសាខាជុំវិញរាជធានីភ្នំពេញនាព្រឹកថ្ងៃទី3ខែកុម្ភៈឆ្នាំ2017នេះបានចូលរួមបរិច្ចាគឈាមដោយស្ម័គ្រចិត្តជូនដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីយកខ្លោកឈាមសប្បុរសនេះទៅជួយដល់បើគឺទៅជួយសង្គ្រោះជីវិតជនរងគ្រោះនិងអ្នកជំងឺដែលត្រូវការឈាមពីគ្រប់មជ្ឈដ្ឋានសម្រាប់ការរស់រានបន្តលោកស្រីសុកសុភានាយិកាប្រតិបត្តិទីផ្សារនៃធនាគារ Acelida PLC បានមានប្រសាសន៍ថាគណៈកម្មការនយោជកធនាគារ Acelida PLC បានធ្លាប់បានចូលរួមបរិច្ចាគឈាមដោយស្ម័គ្រចិត្តចំនួន2ដងរួចមកហើយកាលពីថ្ងៃទី5ខែមេសាឆ្នាំ2012និងកាលពីថ្ងៃទី27ខែមករាឆ្នាំ2016ដោយឡែកថ្ងៃនេះជាលើកទី3ហើយដែលធនាគារ Acelida PLC បានបន្តចូលរួមចំណែកក្នុងសកម្មភាពសង្គមនិងមនុស្សធម៌ដើម្បីបំពេញតម្រូវការកង្វះឈាមដ៏មានសារៈសំខាន់មួយនេះបន្ថែមទៀតតាមរយៈការបរិច្ចាគឈាមដោយស្ម័គ្រចិត្តនិងទឹកចិត្តមនុស្សធម៌ពីគណៈកម្មការនយោជកធនាគារ Acelida PLC បានរួមទាំងគណៈកម្មការនយោជកនៃក្រុមហ៊ុនបុតសម្ព័ន្ធក្នុងប្រទេសរបស់ធនាគារ Acelida PLC រួមមាន Acelida Security PLC និងវិទ្យាស្ថានពាណិជ្ជសាស្ត្រ Acelida បានជួលដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីជួយសង្គ្រោះជនរងគ្រោះនិងអ្នកជំងឺដែលត្រូវការឈាមជាចាបើគឺជាចាំបាច់ជាពិសេសសម្រាប់ជួយជីវិតមនុស្សដែលត្រូវការសង្គ្រោះបន្ទាន់បើតាមលោកស្រីសុកសុភាធនាគារ Acelida PLC នៅតែបន្តសហការបើជាមួយមជ្ឈមណ្ឌលជាតិផ្ដល់ឈាមយ៉ាងជិតស្និទ្ធបន្តទៀតទៅតាមពេលវេលាដែលយើងបានព្រមព្រៀងគ្នាលោកបញ្ជាបណ្ឌិតហុកកំចេងបាទប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានមានប្រសាសន៍ថាបាទសប្តាហ៍ថ្ងៃនេះយើងមិនទាន់មានឈាមដែលមានប្រភពពីអ្នកស្ម័គ្រចិត្តគ្រប់គ្រាន់សម្រាប់ជួយសង្គ្រោះជីវិតមនុស្សដែលត្រូវការឈាមមិនទាន់នៅឡើយទេលោកបញ្ជាបណ្ឌិតបន្តថាបាទក្នុងមួយថ្ងៃគ្រាន់តែនៅរាជធានីភ្នំពេញត្រូវការឈាមប្រមាណ150ផ្លោកសម្រាប់ជួយសង្គ្រោះជនរងគ្រោះនិងអ្នកជំងឺហើយបើគិតនៅទូទាំងប្រទេសយើងត្រូវការឈាមប្រមាណ200ផ្លោកជារៀងរាល់ថ្ងៃដូច្នេះសូមឲ្យលោកបើគឺលោកសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសបើគឺជាពិសេសក្រុមយុវជនមេត្តាចូលរួមបរិច្ចាគឈាមដើម្បីយកទៅសង្គ្រោះជនរងគ្រោះដែលត្រូវការឈាមជាចាំបាច់ហើយសកម្មភាពទាំងនេះពិតជាបានចូលរួមចំណែកបើគឺយ៉ាងខ្លាំងទៅលើការសង្គ្រោះជីវិតមនុស្សលោកបញ្ជាក់បណ្ឌិតបានថ្លែងថាបើសិនជាគ្មានការចូលរួមចំណែកពីសប្បុរសជនទាំងឡាយនោះមជ្ឈមណ្ឌលក៏មិនអាចទ្រទ្រង់និងផ្ដល់ឈាមបានដល់ខ្លួនឯងបាននោះឡើយបាទដូច្នេះការចូលរួមរបស់បងប្អូនសប្បុរសជនពិតជាមានការសំខាន់ណាស់